អូថ្ងៃនេះចុះកំសាន្តព្រៃហើយនឹងចង់បានដើមប្រង់យីតាដើមដល់ស្រុកម្ដងអូជិះរញខាងនេះពួកខោវីដេអូអូចេញមកបាត់ហ្នឹងលឿនដកអូនកាប់នៅសើនេះកាន់តែខ្ជិះអាទូបានយ៉ាប្រាឡៃគុណនំនេះនោះក្រោយខ្នងមួយទៀតទៅលុតអឺណាស់ណាស់គុណក្រៅស្អាតមើលស្អាតស្អាតខាងណាស្អាតនោះខាងនោះនោះស្អាតមែនទេទៀតណាអាចដាក់មកគូហើយដាក់តាមអូចេះក្បួននេះនោះបងខាងនោះស្អាតអ่ะបងបានហើយអាបងលើក្រោយកាន់តែស្បែងអញ្ចឹងទៅណាបងនេះស្អាតដល់ក្រោយខ្នងមួយទៀតបងគូនេះហើយនេះបងខាងនោះបងនោះបាត់អីដល់អង្គុយកើលឿនលឿនយ៉ាងនេះនេះស្អាតអមអានោះយើងតាដាក់មកគូអញ្ចឹងគូស្អាតនេះវិញជ្រើអូយគូនោះអូយនេះញ៉ាំស្អាតថយអញ្ញំបោកមកតាបាទបងពតិដានោះដាក់លុយគេដូចឯងតើតើតើអត់មានដែរទៅខ្ញុំអូលទ្ធផលការជីកប្រង់យីតដាំនៅស្រុកបើអត់មានផ្លាញ់ធំជាតិទេគឺលក្ខណៈថាយើងចង់បានរបស់ហ្នឹងដើម្បីយកទៅដាំនៅស្រុកចែកឲ្យកូនចៅឬក៏បងប្អូនឯនៅស្រុកគាត់ស្គាល់ដាំប្រង់អីចឹងទៅយើងមានម្ដងថាយកទៅដាំនៅផ្ទះដើម្បីបានធ្វើជាលំអផ្ទះផងលំអបរិស្ថានផងហើយជាការអភិរក្សផងបាទនេះប្រង់មានមើមហើយមានឫសបាទឬបើវិញវិញមើមរឿងធំហើយមានស្លឹកហើយផ្លែវិញផ្លែបាទអរគុណច្រើនសម្រាប់ការទេសនាបាទវគ្គក្រោយយើងនឹងមានការបង្ហាញផ្សេងផ្សេងទៀតទាក់ព័ន្ធទៅនឹងធ្វើចំណងចំណុចចិត្តធម្មជាតិកសិកម្មណាការដាំដុះការថែរក្សាបាទអរគុណច្រើនទីរៀបរាប់បាទ